សនេចជនជាទីមេត្រីពពាន់តនងសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានប្រកាសឈ្មោះជាផ្លូវការសម្រាប់កីឡាករ20នាក់នៅក្នុងក្រប U23 កម្ពុជាសម្រាប់ប្រជែងការប្រកួតកីឡាស៊ីហ្គេមនៅប្រទេសវៀតណាម។សហព័ន្ធកីឡាបាល់ទាត់កម្ពុជាដែលហៅកាត់ថា AFFC នៅព្រឹកថ្ងៃទី3ខែឧសភានេះបានប្រកាសបញ្ជីឈ្មោះកីឡាករនៃក្រុមជម្រើសជាតិអាយុក្រោម23ឆ្នាំចំនួន20នាក់ជាផ្លូវការសម្រាប់ចូលរួមប្រកួតកីឡាស៊ីហ្គេមលើកទី31នៅប្រទេសវៀតណាម។ ដោយការក្រុងតុកបន្តពីធ្វើការប្រមូលផ្ដុំវឹកហាត់ដំណាក់កាលទី2រយៈពេលមួយសប្តាហ៍ក្រោមការដឹកនាំផ្ទាល់របស់លោក Keisuke Honda អ្នកຈັດការទូតទៅក្រមជំរឿជិតកម្ពុជាមុនចេញទៅទីក្រុងហានូយមួយថ្ងៃបញ្ជីឈ្មោះចុងក្រោយរបស់ក្រម O23 កម្ពុជាក៏ត្រូវបានបង្រាងជាផ្លូវការស្របពេលក្រមគូព្រៃជំទង់កម្ពុជានឹងត្រូវធ្វើដំណើរទៅទីក្រុងហានូយនៅថ្ងៃទី4ខែឧសភាឆ្នាំ2022នេះសម្រាប់បញ្ជីឈ្មោះកីឡាករ20នាក់ចុងក្រោយខាងលើរួមមាន កីឡាករបឹងកែត5នាក់មានកីឡាករហូលគឹមហ៊ុយសៀងចន្ទធាសឺតណាវ៉ាតាំងប៊ុនឆៃនិងកីឡាករវ៉ាងដេវីតចំណែកឯមកពីក្លឹបវិសាខាមាន3នាក់មានដូចជាកីឡាករវីរៈតារាសាទីនិងកីឡាករគីរីណាហើយមកពីក្លឹបព្រំពេញក្រោនចំនួន3នាក់មានកីឡាករជួនចាន់ចៅលឹមពិសុតនិងកីឡាករយេសាហ្វីក្នុងនោះមកពីក្លឹបព្រះខារីស្វៃរៀងមាន3នាក់មានដូចជាកីឡាករមិនរតនៈអានពិសីនិងកីឡាករ ជូសាទីហើយមកពីក្លឹប Nagavel មានចំនួន2អ្នកមានដូចជាក ਲਾ ការផាសុកម៉េងនិងក ਲਾ ការផាត់សុខាហើយមកពីករីវងមាន1អ្នកគឺក ਲਾ ការអឹមសំអូនក្នុងនោះក ਲਾ ការមកពីក្លឹបអង្គរ Tiger មាន1អ្នកផងដែរគឺក ਲਾ ការម៉ៅពិសិដ្ឋហើយមកពីក្លឹបកងយុទ្ធពលខេមរៈភូមិន្ទ1អ្នកមានក ਲਾ ការញានសូស៊ីដាន់និងក ਲਾ ការមីណាក់មកពីប្រៃវែងគឺក ਲਾ ការសិនសុវណ្ណមក្រា សបជាថាយុធនីការប្រកួតកីឡាស៊ីហ្គេមលើកទី31នៅប្រទេសវៀតណាមក្រុមគូប្រជែងជំទង់កម្ពុជាគឺស្ថិតនៅក្នុងពូល B ជាមួយនឹងក្រុមថៃម៉ាឡេស៊ីសិង្ហបុរីនិងក្រុមឡាវដែលការប្រកួតក្រុងនឹងចាប់ផ្ដើមពីថ្ងៃទី6ខែឧសភាតទៅពូលគឺមុនពិធីបើកការប្រកួតជាផ្លូវការដែលនឹងចាប់ផ្ដើមនៅថ្ងៃទី12ដល់ថ្ងៃទី23ខែឧសភាឆ្នាំ2022 សម្រាប់ការប្រកួតដំងងរបស់ក្រុម U23 កម្ពុជានឹងត្រូវជួបក្រុមឡាវនឹងត្រូវជួបក្រុមឡាវនៅវិលីមម៉ង4ល្ងាចថ្ងៃទី9ខែឧសភាខាងមុខមុនបន្តជួបក្រុមសង្ហបូរីនៅថ្ងៃទី11ខែឧសភានិងជួបក្រុមថៃនៅថ្ងៃទី14ខែឧសភាហើយគណៈការប្រកួតចុងក្រោយគឺត្រូវជួបក្រុមម៉ាឡេស៊ីនៅថ្ងៃទី16ខែឧសភាឆ្នាំ2022នៅទឹកដីវៀតណាម